មានគេសួរថ្មថាថ្ងៃខែខុសគ្នានឹងរៀបការមួយគ្នាបានអត់អាត្មាថាអាត្មាគ្មានជំនាញរឿងហ្នឹងទេប៉ុន្តែអាត្មាដឹងថាថ្ងៃច័ន្ទខុសពីថ្ងៃអង្គារហើយរឿងថ្ងៃរះថ្ងៃលិចវាជារឿងធម្មជាតិរបស់ភពផែនដីរបស់ព្រះអាទិត្យហ្នឹងវាមិនតាក់ទងរឿងថាថ្ងៃហ្នឹងល្អគឺថ្ងៃហ្នឹងអាក្រក់អេបើចិត្តយើងល្អអាហ្នឹងថ្ងៃហ្នឹងថ្ងៃល្អប៉ុន្តែបើយើងចិត្តយើងអាក្រក់មួម៉ៅក្តៅក្រហាយចំណែនគ្នានេះស្អប់គុំគួនអ្នកដតីសូម្បីថាថ្ងៃហ្នឹងរះល្អប៉ុណ្ណាក៏ខ្លាចទៅជាថ្ងៃអាក្រក់ដែរអញ្ចឹងរឿងល្អរឿងអាក្រក់វាស្ថិតនៅលើចិត្តរបស់យើងប៉ុន្តែបើសិនជាឧទាហរណ៍ថាជួបជុំគ្នាទៅរើសយកថ្ងៃណាដែលអាចជួបជុំគ្នាបានច្រើនគ្នាហើយមើលទៅវាមិនមែនអាដូវភ្លៀងអាដូវខ្យល់អីគិតថាថ្ងៃហ្នឹងអាចជាថ្ងៃល្អអាហ្នឹងក៏តាមនឹងទៅអាត្មាមិនហ៊ានថាថ្ងៃនេះល្អថ្ងៃនេះអាក្រក់ទេហើយការមិនការអាហ្នឹងជាការសម្រេចចិត្តរបស់តើខ្លួនតើអរគុណច្រើន